thought. Got her. Jump down. ស្ដាយមិនមានទេមើលតំងាន់ចុចផងម៉ែចាបាត់ខ្លួនឯងនិយាយនេះគាត់ត្រប់យកតែខ្លួនឯងហ្មង
all we have. Trong xin chào mừng.